ឃើញតែអាគារដឹងហើយបងប្អូនថាខ្ញុំនៅណាឥឡូវខ្ញុំមករេស្តូរ៉ង់ខ្មែរអង្គរបងប្អូនដើម្បីញ៉ាំអាហារជុំគ្នាអញ្ចឹងណាឥឡូវយើងចូលទៅខាងក្នុងមើលថាមានកំងអីគេខ្លះអញ្ចឹងណាបងប្អូនមុខម្ហូបគេមានច្រើនបងប្អូនមុខម្ហូបអញ្ចឹងយើងបើកមើលម៉ឺនុយសិនថាតើមានមុខម្ហូបអីអញ្ចឹងណាគឺរេស្តូរ៉ង់ខ្មែរយើងអញ្ចឹងទៅមានអក្សរខ្មែរឲ្យយើងអានស្រួលតែម្ដងឥឡូវយើងមើលកំងមើលអីអញ្ចឹងទៅចាប់ដើមបានកំងហៀងខ្លួនហើយក៏បងអ្នកទទួលកំងគាត់មកអញ្ចឹងណាហើយឥឡូវខ្ញុំកំងទៀតបំពងទឹក7ទុំហើយនឹងកាទៀវហើយនឹងបាយឆាលុកឡាក់ឲ្យកូនពៅកំងអញ្ចឹងណាអញ្ចឹងយើងកំងម្នាក់មួយមុខដើម្បីញ៉ាំម្នាក់មួយមុខម្នាក់មុខអញ្ចឹងបងប្អូនឥឡូវនៅក្នុងវីដេអូនេះគឺដោយសារខ្ញុំបានធ្វើដំណើរទៅតៃសៀមអញ្ចឹងទៅក៏ស្វែងរករេស្តូរ៉ង់ខ្មែរយើងដើម្បីញ៉ាំអញ្ចឹងបងប្អូនដោយសារនៅចិត្តហ្នឹងគឺមានរេស្តូរ៉ង់ខ្មែរអង្គរនេះមានស្រាបៀរអង្គរបងប្អូនហើយឆ្លៀតដាក់កាហ្វេដោះគោមួយសិនដើម្បីឲ្យតិចបង្កតិចបងប្អូនហើយនេះគឺជាសកម្មភាពបានកំងហើយបាទនេះទាដាក់ទាំង7ទុំលតឆាហើយគុយទាវនៅខាងម៉ាក់ហើយនឹងអាកូនពូជគឺបាយលុកលាក់ប៉ុន្តែអត់ទាន់មកទេអញ្ចឹងខ្ញុំញ៉ាំបដាបដាសិនអញ្ចឹងបងប្អូនមានអីឆ្ងាញ់រសជាតិទទួលយកបានបងប្អូនហើយមានអីរេស្តូរ៉ង់នៅចិត្តកន្លែងយើងតែត្រាំវេតែម្ដងគឺនៅជាប់ត្រាំវេហ្នឹងអញ្ចឹងណានៅប៉ុកដសស៊ីហ្នឹងអញ្ចឹងងាយស្រួលក្នុងការរងាយស្រួលក្នុងការទៅអញ្ចឹងណាទីចិត្តតែម្ដងហើយកំងបានលឿនបាទហើយមានរសជាតិឆ្ងាញ់ទទួលយកបាននេះទិដ្ឋភាពនៅក្នុងហាងមនុស្សច្រើនណាស់បងប្អូនបាទថ្ងៃខ្ញុំទៅហ្នឹងនេះកាហ្វេដាកូទឹកកកហើយបន្ទប់ទឹកស្អាត